ទៅពេជ្រសង្វាចំបាតត្រូវការអញ្ជើញស្រីចំឯណាទៅពេជ្រសង្វាចំបាតត្រូវការអញ្ជើញស្រីជំរៀងមានឈ្មោះពីរុកល្បីសូមអញ្ជើញស្រីមកឆ្លើយឆ្លាក់ចំមានការអីកំឡោះមុខមត់ស្រស់បងចេងសាអាសងចុះមានការអីអ្នកនឹងកំឡោះមុខមត់ស្រងបងចេះសាសងហ៊ានសួរហៅរកឈ្មោះខ្ញុំមើផងត្រង់បងតើមានកិច្ចយ៉ាងណាបាទមានកិច្ចចំពោះស្រីឃើញសាច់សោខ្ចីបែបសង្ហាចំបាទមានកិច្ចចំពោះស្រីឃើញសាច់សោខ្ចីបែបសង្ហាមីនាងកូនចៅលោកអ៊ំណាសង្វាមានប្តីហើយឬនៅសួរដូច្នោះប្រងឲ្យចំណាប់ខ្ញុំពីបាក់ប្រាប់ឲ្យត្រឹមត្រូវបើសួរដូច្នោះឲ្យប្រងចំណាប់ខ្ញុំពីបាក់ប្រាប់ឲ្យត្រឹមត្រូវមនុស្សកើតមកមានម៉ែអើអើមិនត្រូវបងសួរមកខ្ញុំអត់ទេឲ្យខ្ញុំសួរមកដឹកបានឃើញត្រីកល្យាតបែបទំនេហើយមិនឲ្យខ្ញុំសួរមកដឹកនឹងបានឃើញស្រីកល្យាតបែបទំនេទំនងបែបមិនតត់មៀតទេបានជានឹកខ្ញុំរេសួរចង់បាទថ្ងៃខ្លួនស្រីនៅក្រមុំរូបខ្ញុំមិនតន់បដូរដិតប្រាណកັບថ្ងៃខ្លួនស្រីនៅក្រមុំរូបខ្ញុំមិនតន់បដូរដិតប្រាណនឹងបរងណារូបខ្ញុំអើផានបានចងចិត្តទៅនឹងអគេអើយសាធុងសាធុងអរគុណណាស់សប្តាហ៍ថ្ងៃបានព្រះក៏មានទំនេរឯណាឯងចង់មែនហើយខានទៅសាធុងសាធុងអរគុណណាស់សប្តាហ៍ថ្ងៃបានព្រះក៏មានទំនេរកុំឲ្យសឹកវាបានទូគេខ្ញុំបាទរៀបការឲ្យចត់ចិត្តបើមុននឹងបងចូលចែចូវតលតែម៉ែឪខ្ញុំអង្អើកាត់បើមុននឹងបងចូលចែចូវតលតែម៉ែឪខ្ញុំអង្អើកាត់មានទាំងមេបា
ជួយពិនិត្យអង្កត់ផងភាបណ្ដាការអេលោកតាប់ខ្ញុំរៀបឲ្យមានន័យសពត្រឡាចឃ្លោកត្រប់អូទិនស្រាតាអានទីមថែមហើយថែមហើយលោកតាប់ខ្ញុំរៀបមិនឲ្យមានសពត្រឡាចឃ្លោកត្រប់អូទិននៃស្រាចំណែកជំលូនជូតមេបាមានងៀនកណ្ដោឆ្មាសម្រាប់ស្ងោជ្រក់មានទាំងងៀតក្អាត់ហ៊ីងកង្កែបអើយប្រសើរអង្គបែបងៀតគិញគក់អើយអើយតាវិញថែមទៅថែមទៅមានទាំងងៀតក្អាត់ហ៊ីងកង្កែបប្រសើរអង្គបែបងៀតគិញគក់ជន់លែនអន់ទងទុកស្ងោជ្រុងសម្រាប់ក្រន់ភ្លុងលេងមកដកមកដកអបប្រងចិត្តវិជ្ជាអប្រៃហាមត់ឡើងស្ដីសិនជួអចងអើយអបប្រងចិត្តវិជ្ជាកាច់អប្រៃហាមត់ឡើងស្ដីសិនជួចងចង់ជាប្រងព្រើលនំទៅមកកាទីដូចបងមានតែប្រែតលែប្រងកំព្រើលបោកថ្ងាសពលពីអង្គផ្ដែងផ្ដាបណ្ដាលើហេតុណាណែប្រកំព្រើលងងើលបោកថ្ងាសពលពីអង្គផ្ដែងផ្ដាបណ្ដាលហេតុរៀបការដូចបងមានតែប្រែតកំបណ្ដាលហេតុនំខ្វះអើត្រីអនលេងទេស្រីនៅប្រលឹងអូនកំអាលខឹងនឹងបងអីយ៉ាខ្ញុំអនលេងទេស្រីប្រលឹងអូនកំអាលខឹងនឹងបោកអីបងសាកមើលចិត្តរបស់ស្រីប្រុងបងប៉ែតតៃស្រីខ្លាក់ពេកបងប៉ែតតៃលីឲ្យល្មមអើអើរៀងដូចស្វាកំរឹកកំពង់មេជើយតៃយើបងប៉ែតតៃលីឲ្យល្មមរៀងដូចស្វាកំរឹកកំពង់មេជហាមត់ឡើងស្ដីកំជ្រុលពេកសូមបងក៏លេចមើលឲ្យជាអង្អើយតៃយើតាក់ពីថែមហើយអេអេបងបានជាខុកហួកទៅហើយសូមឲ្យអូនឆ្លើយមកកំលាក់អើបងបានជាខុកហួកទៅហើយអើយសូមឲ្យអូនឆ្លើយមកកំលាក់របៀបរៀបមករយតាបជន់ថ្នាក់ត្រូវការអ្វីអ្នកខាកមិនបានកំពលដូចឆ្នាំងទៀតតែលឺដល់ញាតក្រែងគេថាថ្ងៃក្រោយកំពលដូចឆ្នាំងទៀតតែលឺដល់ញាតក្រែងគេថាខ្ញុំក៏សុខចិត្តព្រមមេត្តាសូមប្រុងសង្ហាចាំស្ដាប់មកស្រីអើយត្រូវមានអ្នកផ្លូវចៅ
ានទាំងមលូស្លាព្រមទាំងបារីទូលដណ្ដឹងស្ដីតាមផ្លូវការអូនប្រាប់មកចុះអស់ឬនៅតាមតែតម្រូវលោកមេបាអីយ៉ាងមែនហើយមែនហើយអូនប្រាប់មកចុះអស់ឬនៅតាមតែតម្រូវលោកមេបាខ្ញុំប្រប់ទាំងអង្គអិតបើថានៅខ្វះត្រង់ណាសូបអូនស្ដីអើយត្រូវមានចិញ្ចៀនដាំត្បូងពេជ្រអើអយ៉ាងបន្តរំលេចពេជ្រខ្សែដៃអើយត្រូវមានចិញ្ចៀនដាំត្បូងពេជ្របន្តរំលេចពេជ្រខ្សែដៃសំហូបតែក៏បែបស៊ីវាលៃឡានម៉ូតសម័យជូនត្រីសង្វាដូច្នោះប៉ារកបងប្រប់តាមបានខ្វះអីអែឡាតមានពេញខ្សែដូច្នោះប៉ារកបងប្រប់តាមបានខ្វះអីអែឡាតមានពេញខ្សែខ្លួនឯងចង់ជីកឡាតម៉ាក់ណាចតនៅត្រៀបត្រាបេនខ្សែថ្មីពីនឹងខំមិនមកគួតប្រើពីអង្អំនួតមិនកប់មកអបៃអើយយោឡានរបៀបនឹងខំមិនមកគួតប្រើពីអង្អំនួតមិនកប់បីណហើយកុំត្រដល់ទៅទៀតអីអូនត្រីសំលាតែប៉ុណ្ណឹងអានឹងអើយបងស្មានឈៀងឥឡូវយើងមកបានជ្រៀងឆ្លើយឆ្លងជាមួយគ្នាក៏ចប់សពគ្រប់អស់ប៉ុណ្ណឹងហើយបើអញ្ចឹងមុនបងអញ្ជើញទៅសុំបងជ្រៀងបទពំពួងមួយឲ្យយ៉ាងពីរោះណាស់បងអីទេអូនចាំបងជូនចាបងស្រស់ងើយស្រួយស្រាច់អើបាច់លោកកៃបានបកបំបីស្រីអើយនឹងបែកញើយបែកស្រាប់ងើយស្រួយស្រាច់ដាច់លោកកៃបានបកបំបីស្រីងៀកបែកបែកអោសាត់ណើយរីអើយយំរ៉ែរ៉ែអាឡៃអើយដល់ស្នេហ៍មុំនឹងឃ្លាតបាត់ណើយព្រីកញើយសាត់ព្រៀបមើបន់ទៀបទុំណាចាប់ជាត្រនុបហើយហើកចាយើយចាត់មកហើយតើអោតដើមព្រីកញើយសាត់ព្រៀបមើអើយបន់
ទៀបទុំជើចាត់ជាត្រនំហើយហើចាយចាត់ដូចកលាយសង្សារមុំធ្លាប់មើលកំសត់ប្រហែលជាអូនចិត្តបាត់នឹកបងទីដឹងអើយអរិយកាលណាអើយបោកណែអាណិតអាសូតអូតក្លំចិត្តកៅហើយអត់ប្រោអើយណៃណែបងនឹកងើយកាលណាអើយបោកណែអាណិតអាសូតអូតក្លំចិត្តកៅហើយឥតប្រោអើយណៃវិទរុងបាក់ហើយពេលនេះទុករីងរៃដោយបាក់អាឡោះអាឡៃកៅហើយថ្លៃខ្លាំងអើយពេលបងអើយហើយអើយ